ញ e ៉ាយយ៉នសែងហានក្រោយពេលដែលបានជួបព្រះអង្គច័ន្ទមณีហើយក៏បានមានប្រសាសន៍ចំចំបែបនេះចំពូព្រះអង្គបងប្អូនជាទីគោរពរាប់អានចំពូព្រះអង្គវណ្ណៈវាសីច័ន្ទមณีដែលគង់នៅក្នុងវត្តច័ន្ទបច្ចតនារាមហាវត្តតសុតនៅក្នុងនោះផងដែរព្រះអង្គនៅក្នុងពេលបច្ចុប្បន្នកំពុងតែមានប្រកេតទានម្លបៃលបាយខ្លាំងនៅលើក្នុងម្លងតំណាក់តំណងសង្គមទាំងនៅពុទ្ធចក្រនិងអនអាច័ករហូតមកទុននឹងពេលបច្ចុប្បន្ននេះ នៅផ្លូវព្រះពុទ្ធសាសនានៅក្នុងនោះផងដែរគឺព្រះអង្គគឺតែងតែមានតរដេកាល្អៗនិងសំដែងនៅធောទេសនានិងឲ្យញាតិញោមបរិស័ទទាំងអស់ចេះរួមរំគ្នាចេះស្រឡាញ់គ្នានិងមិនចេះត្រឹមតែបំណងចេះគ្រប់គ្នាទៅវិញទៅមកនិងមានសន្តិភាពផ្លូវចិត្តនៅក្នុងសាសនានិងមិនត្រូវហេតុហួគ្នា ទោះបីជាព្រះអង្គមានទូររស័ព្ទទំនើបនិងមានរបបរបរប្រាស្រ័យទំនិញប៉ុន្តែព្រះអង្គនៅតែជាទីកន្លែងដែលចាប់អារម្មណ៍និងជាពិសេសរហូតដល់សងបរិសាទមួយចំនួនតាមទាន់ទាន់កែងចំពោះព្រះអង្គជាបន្តបន្ទាប់យ៉ាងណាមិញចំពោះសិធិជ្រះថ្លារបស់ព្រជាពត္តបរិស័ទគ្រប់ទីទីចំពោះព្រះអង្គវណ្ណវិស័យច័ន្ទមณี នៅក្នុងពេលបច្ចុប្បន្ននេះកំពុងតែក៏ក្រោកយ៉ាងខ្លាំងនៅក្នុងនោះផងដែរព្រះអង្គតែងតែមានតរដេកាថានេះគឺជាទឹកបតីនៃប៉ុនបើទឹកវិហោហើយឲ្យវិហោទៅនឹងកំព្យាយាមនាំគ្នាតុបតុបក៏តុបមិនជាប់ដែរហោមួយអខចលវាវាឈប់ហោហើយការមានតរដេការបស់ព្រះអង្គក៏តែងតែទូលមានព្រៀនប្រដៅមកកាន់ញាតញោមទាំងអស់ អរពិច uhm ារណាសន្តិភាពផ្លូវចិត្តផ្លូវកាយទើបយល់នូវប្រកបដោយច្តីសុខដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានមួយរយៈចុងក្រោយនេះគេមើលឃើញថាឯកឧត្តមអុកញ៉ាលោកជំទាវលោកតែងតែកអញ្ជើញទៅ វត្តច័ន្ទបច្ចតនារាមនឹងនិមន្តព្រះសង្ឃដែលមានព្រះនាមថាច័ន្ទមុនីដើម្បីយកមកទេសនាឬក៏មកអនុវត្តទៅតាមនីតិវិធីតាមផ្លូវបែបព្រះពុទ្ធសាសនាយ៉ាងណាមិញគេឃើញអកញាយយ៉នសិង្ហានលោកក៏មានប្រសាទបែបនេះនៅលើបណ្ដាញសង្គមផ្ដោះខ្លួនរបស់លោកដោយលោកលើកឡើងថាអ្នកមានសេចក្ដីច្រតថ្លាដោយដោយសមាទិ្ធ តែតាំងតើកើតឡើងជាប្រយោជន៍សពកាយតែបើគ្មានសិក្ដីចរថ្លាចរណែនវិញគឺมันមានសិក្ដីសពនោះទេមានគេសួរថាតើទៅជួបលោកធុដងហ្នឹងឯងមានជួបអភិនិហាអីទេខ្ញុំឆ្លើយថាអភិនិហាគឺសិក្ដីចរថ្លានៅគុណធម៌សិក្ដីមេតាករណាមุทេតានិងអុព្ភេខា របស់ ਲੋ កទៅកាន់មនុស្សគ្រប់រូបដោយស្មារតីជាពិសេសចំណេះដឹងការអប់រំរបស់លោកដ៏មានខ្លឹមសារជាច្រើនកន្លែងណាត្រូវកន្លែងណាដែលប្រយោជន៍នាំគ្នាគ្រប់គ្រងខ្លួនកុំចាប់តែកំហុសហើយកុំអង្គយងចាំតែចាប់កំហុសកន្លែងណាខុសឆ្គងជួយបញ្យលកែគ្នាដោយមេត្តាចិត្តទៅកុំចាញ់ឡើយទៀមដាមឌឺដងវីប្រហា ជេបញ្ចោហើយតាំងខ្លួនឯងល្អត្រឹមត្រូវជាងគេនោះទៀតការមានប្រសាសរបស់អុកញ៉ាយ៉នសេងហានបានបង្កឲ្យមានកាយចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់អ្នកប្រាស្រ័យបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលអុកញ៉ាបានទៅជួបនឹងព្រះអង្គវណ្ណវិស័យច័ន្ទមณีនៅក្នុងវត្តច័ន្ទបច្ចតនារាមហៅវត្តតាសុតនោះដូចចំណព័រមេននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like